ឥឡូវស៊ីតែផ្លូវដល់ហើយតែណៃឡើយតែយើងទៅផ្សារវិញដល់ទៅហើយណៃជួបគ្នាណានេះไอ้กูซ่าไอ้กูซ่าโอเคนะไม่จับไปโลไอ้ฉิมโตมาวะนะฉิมโตมาโตควายถอยอ่ะโตหลังชี้ยังไม่เลยWhoo!
អត់ហើយយេតែអត់ពេញហើយកន្លែងដែលគេនិយមមកបាល់ឡៃឈីមតោមកបាយផ្សាយចាទាំងអស់គ្នានឹងបីទាំងព្រឹកព្រោះថានឹងបានចូលនៅចាក់តោបច្ច័យទាំងឡាយ4មានទេវរៈបាលណាស់ព្រះជ្រលទៅសោប្រកាសប្រកាសប្រកាសទេវរេសបានទូដាទូដានឹងខោតាមកវិជ្រៈព្រោះទាំងបាត់មនុស្សមនុស្សឡើងខាប់វានេះឡើងខាប់ទូដាទូដាបានខោរកាទៅឡើងបានឡើងខាប់ទូដាទូដាទៅខោតាពុទ្ធិតាគឺក្តីទេតាទៅបងហើយថាការពុទ្ធិតាគឺក្តីសោកនិយាយតែអាយដល់8ដល់តែមានមនុស្សមកហើយខ្មែរតែញោមតែគេតែប្រាប់ពុទ្ធិតាធ្វើឲ្យគេបាត់អត្តាក៏រពួយដល់ទាំងដល់អ្នកដែលបានជាទីតាទទួលព្រះតាហើយព្រះយាតតែចូលទៅតាមចូលមានបានតែឲ្យការចាប់ការចាប់យើលាសុខសុខដែរផ្លូវផ្លូវបាក់ឡើងបាក់ឡើងមែនទេបាល់ហើយគឺតែអោចាក់ព្រឹងបាត់ចាក់ផលជាកណ្ដាលបុឆាក់ជាកណ្ដាលចាយឲ្យទៅចាក់ចាក់អោណាអត់ដាក់ឲ្យឯងអត់ចាប់ណាស់បាទខោសុខប្រើទៅណាស់បងចាប់បាកោចុះយកទៅអីបាទទោះស្ដីហើយបាទហើយតែគណៈពេលនេះដែរគឺពួកក្រុមការងាររបស់យើងគឺបាននឹងលើកថានៅទីអារាមពុទ្ធមណ្ឌលកម្ពុជាបញ្ញាខាងប្រពៃស្គាល់ទៅស្ថាបគមស្ថាបគមទេវតាភពសេនាទេវតាបានសារទៅស្គាល់ទីគុំទៅស្ថាបគមរាជគុំអូសាឡាយបាទស្រុកក្រាំកក់ខេត្តតកែវបាទប្រពៃកម្ពុជាក្តីទេវតាទៅជ្រើយគឺសារការភពថាវាជើងក្តីក្នុងទីអារាមនេះលើកថាគ្រោងនឹងកសាងព្រះចំនួន84000អង្គចំនួន84000អង្គចាប់ដើមប្រាក់បុត្រតាទៅអាយុទៅសូមអោយព្រះអង្គម្ចាស់នឹងមានរកចាប់ដើមសូមបាទឥឡូវទៅធុំទីសម្រាប់ធុំទីបោកាយប្រាក់ដល់ល្អសុខភាពSelect never settles, it only gets better.